នៅពេលដែលគេស្គាល់យើងកាន់តែច្បាស់គេស្គាល់ពីអាជីវកម្មរបស់យើងកាន់តែខ្លាំងគេទុកចិត្តយើងកាន់តែច្រើនគេកាន់តែមានទំនុកចិត្តនៅក្នុងការស្វែងរកឱកាសសម្រាប់អាជីវកម្មរបស់យើងអានឹងហើយទៅ BNI គេផ្ដល់តម្លៃខ្លាំងទៅលើទំនាក់ទំនងព្រោះទាំងអស់ហ្នឹងវាអាចកើតឡើងដោយចៃដន្យនោះទេចាចំណុចទី4អត្ថប្រយោជន៍ទី4គឺlocal and international network គឺមានន័យថាយើងមានបណ្ដាញទំនាក់ទំនងនៅក្នុងស្រុកហើយនិងក្រៅស្រុកអញ្ចឹងនេះខ្ញុំសូមលើកឧទាហរណ៍ជាក់ស្ដែងបទពិសោធន៍ខ្ញុំផ្ទាល់ហ្មងព្រោះកាលពីសប្តាហ៍កន្លងទៅមានសមាជិក BNI Power ម្នាក់អាជីវកម្មរបស់គាត់គឺគាត់រៀបចំ immigrant សម្រាប់អ្នកដែលគាត់ចង់ទៅនៅ move ទៅនៅស្រុកគេឬមួយក៏គាត់មានកូនគាត់ចង់បញ្ជូនកូនគាត់ទៅនៅស្រុកគេអញ្ចឹងគាត់បានប្រាប់ខ្ញុំថាចេះគាត់នឹងទៅអេស្ប៉ាញនិងប៉ូទុយហ្គាល់នៅពីចន្លោះថ្ងៃទី17ដល់ថ្ងៃទី23ហើយគាត់ចង់ connect ជាមួយនឹងអ្នកនៅក្នុងពាក់ព័ន្ធមួយនឹងខាង real estate ព្រោះអ្នកដែលគាត់យកកូនទៅនៅនោះប្រកាសជាគាត់ស្វែងរកកន្លែងឲ្យកូនគាត់នៅ residential ឬក៏អីចឹងទៅឬក៏ condo អញ្ចឹងខ្ញុំបានភ្ជាប់គាត់ទៅកាន់ BNI អេស្ប៉ាញហើយនិង BNI ប៉ូទុយហ្គាល់អញ្ចឹងគាត់បាន Zoom ជាមួយគ្នា connect មួយគ្នាអញ្ចឹងឥឡូវគាត់កំពុងតែ connect ជាមួយគ្នានៅនោះគាត់កំពុងតែនៅនោះអញ្ចឹងបងប្អូនដឹងឯងអាហ្នឹងគឺជាអ្វីដែលនេះខ្ញុំពិតជាស្រឡាញ់ជាមួយនឹង BNI មានន័យថាបងប្អូននៅក្នុង chapter នៅកន្លែងនេះនៅទីក្រុងនេះទីក្រុងភ្នំពេញប៉ុន្តែបណ្ដាញទំនាក់ទំនងរបស់បងមិនមែននៅត្រង់ប៉ុណ្ណឹងទេ chapter បងនៅក្នុងស្រុកប៉ុន្តែបណ្ដាញទំនាក់ទំនងបងគឺឆ្លងទ្វីបហើយចំណុចទី5។